ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងការធ្លាក់ឧទ្ធម្ភាគចាររបស់ប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីនៅពេលនេះទូរទស្សន៍រដ្ឋអ៊ីរ៉ង់បានចេញមុខមកបញ្ជាក់ថាมันមានសញ្ញានៃការរស់រានមានជីវិតនៅក្នុងឧទ្ធម្ភាគចាររបស់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីដែលបានធ្លាក់នោះទេនេះបើតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP ទរទរដ្ឋអ៊ីរ៉ង់បាននិយាយថាมันមានសញ្ញាណាមួយបង្ហាញថាលោកប្រធានាធិបតីអ៊ីប្រាហ៊ីមរ៉ៃស៊ីរួមទាំងមន្ត្រីនៅលើនោះនៅរស់រានមានជីវិតនោះទេបន្ទាប់ពីឧទ្ធម្ភាគចក្ររបស់លោកត្រូវបានរកឃើញនៅថ្ងៃច័ន្ទទី20ខែឧសភានេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ឧទ្ធម្ភាគចក្រត្រូវបានរកឃើញតែมันមានសញ្ញាថាអ្នកជិះនៅលើឧទ្ធម្ភាគចក្រនោះមានជីវិតនោះទេក្នុងខណៈពេលនេះនេះគឺជាការបញ្ជាក់របស់ទរទរដ្ឋអ៊ីរ៉ង់ឧទ្ធម្ភាគចក្រដែលត្រូវបានគេរាយការណ៍ថាបានធ្លាក់បានដឹកប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីរដ្ឋមន្ត្រីការបរទេសនិងមន្ត្រីមួយចំនួនទៀតលោករ៉ៃស៊ីនិងក្រុមមន្ត្រីអមដំណើររូបលោកបានធ្វើដំណើរត្រឡប់មកពីទស្សនកិច្ចនៅឯតំបន់ព្រំដែនអ៊ីរ៉ង់ជាមួយនឹងអាស៊ែបៃសង់កាលពីថ្ងៃអាទិត្យដើម្បីចូលរួមសម្ពោធទំនប់ទឹកមួយកន្លែងជាមួយនឹងប្រធានាធិបតីអាស៊ែបៃសង់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់បានបញ្ជាក់ជាបឋមថាឧទ្ធម្ភាគចក្រនេះបានធ្លាក់ដោយសារតែអាកាសធាតុអាក្រក់និងអាប់ខ្លាំងពេកប្រមុខអធិជនក្រហមរបស់អ៊ីរ៉ង់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកនៅថ្ងៃច័ន្ទទី20ខែឧសភានេះថាក្រុមអ្នកជួយសង្គ្រោះបានរកឃើញឧទ្ធម្ភាគចក្ររបស់លោកប្រធានាធិបតីអ៊ីប្រាហ៊ីមរ៉ៃស៊ីហើយប៉ុន្តែខាងអធិជនក្រហមរបស់អ៊ីរ៉ង់មិនបានផ្ដល់ព័ត៌មានលម្អិតថាតើលោកប្រធានាធិបតីនិងអ្នករួមដំណើរជាមួយលោកនៅរស់រានមានជីវិតដែរឬក៏យ៉ាងណានោះទេប្រមុខអធិជនក្រហមរបស់អ៊ីរ៉ង់បានគូបញ្ជាក់ដូចនេះថាឧទ្ធម្ភាគចក្រត្រូវបានរកឃើញហើយឥឡូវយើងកំពុងឈ្មោះទៅកាន់ឧទ្ធម្ភាគចក្រលោកបានបញ្ជាក់ថាស្ថានភាពមិនល្អនោះទេបុរីមេកុងឡេនផ្ដល់ជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់40,000 ដុល្លារ